Chúng ta sẽ mong muốn đó cái này chúng chân đá sống xóa cô một căn thằng phía sau ông liềnบอกchứในขณะที่เราเรียนกันนี้ยังหนึ่งเรียนปราเปีย bean b w e n พี่รันช่างเอาถัดตาเปีย bean ยังปราในเป็นน่ะโอเคในขณะที่เรานี้ยังหนึ่งสไลด์จงงอนมือนี้ถ้ายังอาจปราเปีย bean บ้านในกลาดเทศนาคลาในเป็นนาคลาโอเค alright เปีย bean b w e n bean เปียนั่นคือมอปีเปีย b โอเคตามกำหนดบอกวิจัยมอปี b b คือจี infinitive แกะเรียสับดามยังหาสูจำ verb 1 right b ประตูปี b มั้งคือฉลองกับ past simple โอเคประตูปี infinitive past simple was were โอเค was were หาสูจำ verb 2เกี่ยวกับตรงที่ปี verb 2ต่อbàn trong cái đó cứ been past participle verb 3 ok verb 3 be okay be infinitive was were past simple verb 2 right verb 3 nó cứ been past participle right rồi dương mình tuân châu been đấy chả mình tích dẫn sắc xa bị recall bảo vệ tí chân be cái sắp đàm infinitive tập bây dương vô quy tập raในจวบประโยคในขนม present simple เราบอกbe นึงโอเคปลาจมูกหนึ่งประโยคประบายตึ๊ดใน chỉ am is หานึงโอเคมีใบนะ be in present simple คือ am is right am is right Then, I am, she is, he is, it is, you are, we are, they are, right? ខាងក្រៅនេះអាចជា adjective អាចជា preposition អាចជា noun អាចជាគេស័ព្ទថែម ing ហើយអាចជា verb 3 okay verb ខ្ទង់ទី3នៅខាងក្រៅ be នៅខាងក្រៅ be ខាងក្រៅវាអាចជាគុណនាមអាចជា prepositions អាចជាធ្នាក់ right អាចជានាមអាចជាគេស័ព្ទថែម ing ហើយវាក៏អាចជា verb 3ដែរ verb participle right អញ្ចឹង I am she is you are right example ដល់ពេល past simple របស់ be was were มาប្រើជាមួយ subject I was okay she was he was it was you were they were we were alright នេះនៅជាប់ជាមួយនឹង subject នៃ past simple របស់ be okay was were ដល់មក verb 3 past participle been okay I been អត់ទៅរួចទេ she been ក៏ទៅមិនរួចដែរyou been ក៏ទៅមិនរួចដែរអូខេគឺយើងអាចនិយាយចឹងបានទេតែនិយាយមិនកើតទេជាមួយនឹង been តែយើងអាចនិយាយមិនអូខេបានត្រូវធ្វើមិនបានត្រូវអូខេតោះដើម្បីដឹងច្បាស់ថា been ធ្វើយ៉ាងម៉េចបានត្រឹមត្រូវយើងមើលឧទាហរណ៍នៅខាងនេះ right អញ្ចឹងយើងដឹងថា been គឺមកពី beពាក្យ been កើតចេញពី be អូខេតោះមើល example I have been sick for a week I have been sick for a week I have alright been sick for a week ខ្ញុំឈឺរយៈពេលមួយសប្តាហ៍ខ្ញុំឈឺមួយសប្តាហ៍ហើយ right have បូកជាមួយនឹង been នេះ have បូកជាមួយនឹង verb 3គឺជា present perfect simple right present perfect simple have been sick been right have been អញ្ចឹង have បូកជាមួយនឹង been នេះ verb 3យើងប្រើ been កន្លែងទៅនឹងយើងដាក់ verb 3 been កន្លែងហ្នឹងដោយសារតែពាក្យនៅខាងក្រោយនេះគឺជាគុណនាម right អានេះ sick នេះគឺជា adjective អញ្ចឹង have been sick
right? I have been sick for a week. But it, he has been in Phnom Penh for 3 days. He has been in Phnom Penh for 3 days. He subject, has, right? Been. Have been, has been. Nơi hàngក្រោយ ជា preposition, right? នៅខាងក្រោយជា preposition. Been ដូចគ្នា right? ខាងលើនៅខាងក្រោយវាគឺជាគុណនាមខាងក្រោយនេះនៅខាងក្រោយវាគឺជា preposition នេះ rule របស់វានេះ been បូកជាមួយនឹងគុណនាមឬក៏អាចជាគុណនាមអាចជា preposition អញ្ចឹងប្រយោគទី1ខាងក្រោយពាក្យ be ខាងក្រោយពាក្យ be ប៉ុន្តែដល់ពេលប្រើនៅក្នុងនេះវាលែងមិនមែន be ទេទៅជា been ព្រោះច្បាប់របស់វា present perfect simple have has បូកជាមួយនឹង verb 3 អញ្ចឹងប្រយោគទី1និងប្រយោគទី2គឺជា present perfect simple, right? Present perfect simple. So I have been sick for a week. ខ្ញុំឈឺមួយអាទិត្យហើយមួយសប្តាហ៍ហើយ He has been in Phnom Penh for 3 days. គាត់នៅភ្នំពេញ3ថ្ងៃហើយ right? គាត់នៅក្នុងទីក្រុងភ្នំពេញ3ថ្ងៃហើយ right? អញ្ចឹងយើងមើលតទៀត She has been a teacher for almost 20 years. She has been a teacher for almost 20 years. Has been, right? ដូចខាងលើដែរណា right? Has been ប៉ុន្តែយើងមើលខាងក្រៅសិនពាក្យខាងក្រៅជាអី A teacher គ្រូបង្រៀននឹងគឺជានាមជា noun. She has been a teacher for almost 20 years. នាងធ្វើជាគ្រូបង្រៀន okay នាងធ្វើជាគ្រូបង្រៀនអស់រយៈពេល20ឆ្នាំហើយនាងធ្វើជាគ្រូបង្រៀនអស់រយៈពេល20ឆ្នាំហើយអញ្ចឹងប្រយោគទី1ប្រយោគទី2ឧទាហរណ៍ទី1ឧទាហរណ៍ទី2ឧទាហរណ៍ទី3គឺជា present perfect simple. Alright, present perfect simple. Present perfect simple. យើងឃើញពីមូលហេតុដែលយើងប្រើ been នៅក្នុងហ្នឹងហើយ present perfect simple រូបរបស់វា have has បូកជាមួយនឹង verb 3 ហើយ verb 3 នេះគឺយើងប្រើគេថាខ្ទង់ទី3ហ្នឹងយើងប្រើពាក្យ been ដែលសារតែពាក្យនៅខាងក្រៅវាហ្នឹងគឺទី1ជាគុណនាមទី2ជា preposition in right ទី3ជា noun ជានាម right តទៀតនេះជានាមអញ្ចឹងយើងចប់ទី1ទី2ទី3 right แล้วយើងតទៀត It has been raining all morning. It has been raining all morning. Has been raining. Okay. មេឃភ្លៀងពេញមួយព្រឹកហើយមេឃភ្លៀងពេញមួយព្រឹកហើយ It has been raining all morning. ប្រយោគនេះយើងអាចបកថាមេឃភ្លៀងពេញមួយព្រឹកហើយគេវាភ្លៀងពេញមួយព្រឹកហើយឬក៏មេឃភ្លៀងពេញមួយព្រឹកហើយ It has been raining all morning. So has been okay នេះ has been verb 3ខាងក្រោយនេះគឺ verb time ing okay យើងចូល rule នេះ okay verb ing alright verb ing អានេះគឺជាទម្រង់របស់ present perfect continuous ខាងលើទី1ទី2ទី3 alright គឺជា present perfect simple ចំណែកឯមួយនេះ present perfect ដែរប៉ុន្តែ continuous អានេះគឺជា present perfect continuous អញ្ចឹងនៅក្នុង present perfect continuous ដាច់ខាតគឺត្រូវតែមានhas has បូកជាមួយនឹង been បូកជាមួយនឹង verb ហើយ time ing been នេះប្រើនៅក្នុង present perfect continuous present perfect continuous It has been raining all morning មេឃភ្លៀងពេញមកព្រឹកហើយតទៀត 3 people have been killed
three people have been killed មនុស្ស3នាក់ត្រូវបានគេសម្លាប់មនុស្ស3នាក់ត្រូវបានគេសម្លាប់ have been killed okay have been killed អានេះមិនទៅទី1បន្ទាប់ពី been adjective ទី2បន្ទាប់ពី been preposition ទី3បន្ទាប់ពី been ជានាមទី4បន្ទាប់ពី been verb ing ទី5នេះបន្ទាប់ពី been អូខេនេះ verb ing បន្ទាប់ពី been verb 3 past participle មនុស្ស3នាក់ត្រូវបានគេសម្លាប់អានេះយើងហៅថា have been បូកជាមួយនឹង verb 3នេះគឺ present perfect simple passive អូខេ present perfect passive នេះគឺទម្រង់ passive right នៅក្នុងមេរៀន passive ខ្ញុំនឹងលម្អិតបន្ថែមតែ present perfect simple passive ហ្នឹងវាយ៉ាងម៉េច right present perfect passive ហ្នឹងវាយ៉ាងម៉េចអានេះគឺជាទម្រង់របស់ passive ណា have been បូកជាមួយនឹង verb 3ណា rule របស់យើងនេះចុងក្រោយនេះអូខេ rule ចុងក្រោយដូចគ្នាដែរឧទាហរណ៍ចុងក្រោយ all the books have been sold out all the books have been sold out so have been sold នេះក៏ verb 3ដែរ right preposition អានេះពាក្យវាតែមួយគ្នាអូខេចាត់ទុកវាតែមួយវាជា phrasal verb អូខេចាត់ទុកវានៅក្នុងតែមួយមកបាននេះមកកតាមកបាននេះអូខេ all the books have been sold out អូខេសភៅទាំងអស់ត្រូវបានលក់អស់ហើយអូខេសភៅទាំងអស់ត្រូវបានលក់អស់ហើយ all the book have been sold out ដូចខាងលើដែរណាទម្រង់ដូចខាងលើ alright have been បូកជាមួយនឹង verb 3 verb ខ្ទង់ទី3 alright present perfect passive alright អញ្ចឹងនេះគឺជាការប្រើប្រាស់ពាក្យ been នៅក្នុងប្រយោគ alright ការប្រើប្រាស់ពាក្យ been ដែលខ្ញុំលើកជាឧទាហរណ៍មកឲ្យអ្នកទាំងអស់គ្នាមើលអញ្ចឹងឫសគល់របស់ been គឺវាមកពី B right ឬគល់របស់ been គឺមកពី B ហើយនៅខាងក្រោយ B អូខេនៅខាងក្រោយ B វាអាចខាងក្រោយ MH ឬក៏ A នៅខាងក្រោយ B ហ្នឹង adjective preposition noun verb ing verb 3នេះនៅខាងក្រោយពាក្យ B B ហ្នឹងអាចជំនួសមក MH ឬក៏ A was were កន្លែងនេះ been កន្លែងនេះទៅតាមកលៈទេសៈទៅតាមកាលទៅតាម tense ដែលយើងប្រើ right តែយើងប្រើពាក្យ be នេះគឺជាគោលអញ្ចឹងនៅខាងក្រៅវាអាចជាគុណនាមអាចជា preposition ជាធនៈអាចជានាម right ជា noun អាចជាគេសព្ទថៃ ing ឬក៏អាចជា verb 3ដល់ពេលយើងយកមកប្រើយើងលម្អិតមើលទៅលើពាក្យ been អូខេប្រើនៅក្នុង present perfect simple right ប្រើនៅក្នុង present perfect simple been យើងឃើញណា I have been sick for a week ខ្ញុំឈឺអស់រយៈពេលមួយអាទិត្យហើយ I have been sick for a week he has been in Phnom Penh for 3 days គាត់នៅភ្នំពេញ3ថ្ងៃហើយ she has been a teacher for almost 20 years នាងធ្វើជាគ្រូបង្រៀនមករយៈពេលជិត20ឆ្នាំហើយ okay almost 20 years ទី1ទី2ទី3នេះគឺនិយាយអំពី present perfect simple នេះអូខេការប្រើប្រាស់ទី1របស់វានេះគឺនិយាយអំពីរឿងដែលកើតឡើងពីមុនហើយបន្តមកដល់បច្ចុប្បន្នខ្ញុំឈឺមួយអាទិត្យហើយឥឡូវនេះក៏ខ្ញុំនៅតែឈឺដែរ he has been in Phnom Penh for 3 days គាត់នៅភ្នំពេញ3ថ្ងៃហើយមកដល់ឥឡូវនេះគឺបាន3ថ្ងៃហើយ right ហើយឥឡូវនេះនៅតែនៅភ្នំពេញទេ she has been a teacher for almost 20 years គាត់ធ្វើជាគ្រូបង្រៀនអស់រយៈពេលជិត20ឆ្នាំហើយប្រយោគនេះមានន័យថាឥឡូវនេះក៏គាត់នៅតែជាគ្រូបង្រៀនដែរពីមុនមកដល់ឥឡូវនេះជិត20ឆ្នាំហើយ It has been raining all morning វាភ្លៀងពេញមួយព្រឹកហើយអានេះ present perfect continuous ហ្នឹងអញ្ចឹងពេញមួយព្រឹកហើយអូខេអាចទៅរៀងឬក៏នៅអត់ទាន់រៀងទេនៅតែបន្តភ្លៀងទៀតអញ្ចឹងណាអានេះ It has been raining all morning វាភ្លៀងពេញមួយព្រឹកហើយthree people have been killed មនុស្ស3នាក់ត្រូវបានគេសម្លាប់ present perfect passive អូខេមនុស្ស3នាក់ត្រូវបានគេសម្លាប់សកម្មភាពសម្លាប់ហ្នឹងថាជា
tập tại cả láng thay alright bên lúc bên nàyត្រូវបានគេសម្លាប់ all the books have been sold out จะเพิ่มទាំងអស់ត្រូវបានលក់ចេញអស់ហើយ okay ត្រូវបានលក់អស់ right all the books have been sold out alright អញ្ចឹងនេះគឺជាឧទាហរណ៍មួយចំនួននៃការប្រើប្រាស់ពាក្យ been នៅក្នុងប្រយោគ right been នៅក្នុងប្រយោគ okay right អញ្ចឹងទី1ទី2ទី3 present perfect simple ទី4នេះឧទាហរណ៍ទី4 present perfect ដែរប៉ុន្តែ continuous okay present perfect continuous ចុងក្រោយពីនេះគឺ present perfect passive វា perfect ដែរប៉ុន្តែទម្រង់ passive okay present perfect passive okay so that is it for been សម្រាប់វីដេអូថ្ងៃនេះអរគុណអ្នកនរគ្នាដែលបានតាមដានទស្សនាមើលវីដេអូមេរៀនតាំងពីដើមរហូតមកដល់ចុងបញ្ចប់ទាក់ទងនឹងការប្រើប្រាស់ been សង្ឃឹមថាអ្នកនរគ្នាយល់ហើយយ៉ាវីដេអូមេរៀនរបស់យើងបានមកដល់ទីបញ្ចប់ហើយបើសិនជាពេញចិត្តចូលចិត្តវីដេអូនេះកុំភ្លេចជួយចុច like okay give a thumbs up and subscribe បើមិនទាន់បានចុច subscribe អាច comment បានទាក់ទងនឹងភាសាអង់គ្លេសបើសិនជាមានចម្ងល់ទាក់ទងនឹងមេរៀនមួយនេះមិនទាន់ច្បាស់ឬក៏មានអ្វីឆ្ងល់ទាក់ទងនឹងភាសាអង់គ្លេសអាចសួរបាននៅក្នុង comment ខាងក្រោមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូមេរៀនជាបន្តទៀតបាយបាយ